បាទសម្រាប់របៀបតម្លើងគឺអ្នកទាំងអស់នេះត្រូវដាក់ជើងនេះប្រឆិតប្រឆិតបែបដូចនៅក្នុងរូបនេះក្នុងវីដេអូនេះអញ្ចឹងណាព្រោះយើងដាក់វាប្រឆិតផ្ទេបែបនេះអញ្ចឹងដាក់វាទៅហើយនឹងមានប្រឡោះមួយទុកសម្រាប់ឲ្យអ្នកទាំងអស់គ្នាមួខ្ចៅបតឹងវាឯងចង់រៀងបធូរតិចក៏បានរៀងតឹងខ្លាំងតែម្ដងក៏បានហើយខ្ចៅហ្នឹងគឺមានមុខធំមួយនិងមុខទូចមួយអញ្ចឹងអ្នកទាំងអស់គ្នាដាក់តាមវីដេអូដែលតម្លើងនេះណាអញ្ចឹងដល់ពេលយើងមូលហើយយើងអាចបធូរបថយបតឹងអីទៅតាមនឹងបានសម្រាប់កន្លែងដាក់ជើងមាន2ថ្នាក់អ្នកទាំងអស់គ្នាចង់ដាក់ថ្នាក់ទី1ទី2ក៏បានដែរតែដំបូងគឺខ្ញុំដាក់ថ្នាក់ខាងលើឲ្យអ្នកទាំងអស់គ្នាមើលយើងវាតំែងវាហ្នឹងយើងតបជាប់គ្នាដល់កន្លែងប្រហោងវាដែលមានតំែងស្រាប់ហ្នឹងតបមកចាំយើងបន្ថែមជាមួយនឹងខ្ចៅកន្លែងថ្នាក់ជើងនេះគឺយើងមួយកមកតឹងតែម្ដងពីព្រោះយើងអត់មានត្រូវបត់ទៅណាទៀតទេនឹងដាក់យកមកតឹងហើយសម្រាប់ថ្នាក់ខាងក្រោមនេះគឺយើងដាក់មកទំហឹងពីព្រោះវាអត់មានប្រខ្ចៅទៀតទេគឺយើងរុញវាចូលឲ្យអស់តែម្ដងរុញចូលកលៈវាហ្នឹងជាចុងក្រោយគឺយើងបិទជាមួយនឹងបាតរបស់វាដើម្បីកុំឲ្យល្អិលអញ្ចឹងអានេះវាជាជាប់បិទនៅបាត